តេស្តវិញ្ញជនជាទីគោរពព័ត៌មានអន្តរជាតិថ្មីមួយនេះពេលនេះគឺនៅឯប្រទេសឥណ្ឌូនេស៊ីដោយទឡការឥណ្ឌូនេស៊ីបានដន្ទឿនជនសកម្មប្រយុទ្ធម្នេឲ្យជាប់ពន្ធនាគារចំនួន15ឆ្នាំបက်ព័ន្ធករណីបំផ្ទុះគ្រាប់បែកដបប្រឡាយកាលពី20ឆ្នាំមុនគាត់បានចិះថាហេតុការណ៍បំផ្ទុះគ្រាប់បែកដបប្រឡាយកាលពី20ឆ្នាំមុននោះបានបាត់ជីវិតមនុស្សសរុបចំនួនដល់ទៅ202នាក់ឯណោះដែលភាកចរន្តជីវជនបរិទេ បានស្ថកាន់ប្រយុទ្ធម្នៀតនៅប្រទេសឥណ្ឌូនេស៊ីដែលមានចោបពន់ក្នុងហេតុការណ៍បងផ្ទុក្របបៃយ៉ាងគឹកក្រើកកាលពីប្រមាណ20ឆ្នាំមុននៅកោះទេស្ចោបាលីតើតែត្រូវបានតុលាការឥណ្ឌូនេស៊ីសម្រេចផ្តន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេលដល់15ឆ្នាំនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុតិទី19ខែមករាឆ្នាំ2022 ជនសកម្មប្រយុទ្ធខាងលើដែលមានឈ្មោះអារីស៊ូមាសូណូគឺជាតៃតាក់មេបជាការមរតកនៅក្នុងក្រមសកម្មប្រយុទ្ធជមអាអ៊ីស្លាមីយ៉ាជាបណ្ដាញក្រមជីហាតមានមូលដ្ឋាននៅតំបន់អាស៊ីអាគ្នេយ៍ដែលមានទំនាក់ទំនងជាមួយក្រមភេរវករអាកៃដាក៏បញ្ជាក់ថាបុគ្គលខាងលើដែលមានអាយុ58ឆ្នាំបានស្ថិតក្រោមការរត់កိတ်ខ្លួនអរយ៉ា២ស្ទើរតែ២ទសវត្សរ៍បន្ទាប់ពីត្រូវបានអាញាធនឥណ្ឌូនេស៊ីកំណត់ឈ្មោះជាជនសង ឃើញក្នុងករណីវាប្រហានៅកប់បលីហេតុការបំផ្ទុះគ្រាប់បែកដល់ប្រឡាយកាលពី20ឆ្នាំមុននោះបានបាត់ជីវិតមនុស្សសរុបចំនួនដល់ទៅ202អ្នកឯណោះដែលជាច្រើនជីជនមរតីសម្រាប់ជនសងសាយផ្សេងផ្សេងទៀតដែលត្រូវបានកាត់ទោសងារពេកកន្លងមកគឺរួមមាន3អ្នកត្រូវបានប្រហាជីវិតបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ